នៅក្នុងរយៈពេល 24 ម៉ោងកន្លងទៅនេះមនុស្សសរុបចំនួន 24,390 នាក់ទៀតបានឆ្លងជំងឺ COVID-19 ខណៈអ្នកជំងឺចំនួន 129 នាក់បានស្លាប់នៅក្នុងរយៈពេលដូចគ្នានៅទូទាំងសហរដ្ឋអាមេរិក នេះបើតាមការដកស្រង់ទិន្នន័យចេញពីគេហទំព័រ ល១ ថ្ងៃច័ន្ទទី 9 ខែសីហាឆ្នាំ 2021 ក្រោយការបកសរុបទិន្នន័យបន្ថែមខាងលើនេះនាំឲ្យចំនួនករណីឆ្លង COVID-19 សរុបនៅទូទាំងសហរដ្ឋអាមេរិកកើនឡើងដល់ 36,543,338 ករណីក្នុងនោះមានអ្នកស្លាប់សរុបចំនួន 633,116 នាក់និងជាសះស្បើយឡើងវិញសរុបចំនួន 29.86 លាននាក់សម្រាប់ចំនួនប្រជាជនសរុបដែលកំពុងរស់នៅលើទឹកដីសហរដ្ឋអាមេរិកគឺជាង 332 លាននាក់សហរដ្ឋអាមេរិកត្រូវបានគេមើលឃើញកំពុងជួបប្រទះការកើនឡើងករណីឆ្លង COVID-19 ឡើងវិញយ៉ាងគំហុកហើយទោះបីជាអ្នកដែលបានចាក់វ៉ាក់សាំងរួចក៏អាចឆ្លងជំងឺនេះដែរ សម្រាប់អត្រានីប៉ុន្មានថ្ងៃចុងក្រោយនេះគឺលើ1សែននាក់ក្នុងមួយថ្ងៃដែលជាតួលេខខ្ពស់បំផុតមិនធ្លាប់មាននោះឡើយក្នុងរយៈពេល 6 ខែមកនេះហើយអ្នកជំនាញក៏បានព្រមានទៀតថានៅប៉ុន្មានសប្តាហ៍ទៀតសហរដ្ឋអាមេរិកនឹងមើលឃើញអត្រាឆ្លង COVID-19 ប្រចាំថ្ងៃកើនដល់ខ្ទង់2សែននាក់ក៏បញ្ជាក់ថាកើតត្រឹមថ្ងៃទី8ខែសីហាឆ្នាំ 2021 សហរដ្ឋអាមេរិកបានចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 សរុបចំនួន351លានដូសក្នុងនោះប្រជាជនចំនួន 194.34 លាននាក់បានទទួលការចាក់យ៉ាងហោចណាស់មួយដូសនិង 166.2 លាននាក់បានទទួលការចាក់គ្រប់ដូសឬពីរដូស កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ